បងដល់អូបងថតវីដេអូអូសាច់ស្នងយកខប់យើងទឹកកណ្ដាលយើងគាត់ទឹកដែរអូដាក់មាត់ណាអូខេអរសួស្តីអ្នកនរគ្នាឥឡូវក្រុមកងរបស់យើងបានជិះមកដល់វត្តតលេបិតហើយវត្តតលេបិតនៅឃុំតលេបិតស្រុកស្រុកត្បូងឃុំខេត្តត្បូងឃុំណាឥឡូវយើងកំពុងតែមកមុខវត្តហើយឃើញស្ទូហើយមានទឹកលិចជិះផ្សារមែនទេអហត់ជិះកងហត់តែច្បាស់ឥឡូវខ្ញុំនឹងបង្ហាញឲ្យអ្នកនរគ្នាឃើញលោជួបនៅណានេះអស់នេះមានអារម្មណ៍សុវ័យយើងយើងជិះទូកទៀតបងយើងអូខេយើងជួបគ្នាទៀតបងអូឡាត់យើងអុំទូកលេងតាមទូកជួបគ្នាតិចទៀតហើយមានរកខនិចផ្សេងៗ